ជំរាបសួរបងប្អូនថ្ងៃនេះខ្ញុំមកក្រាស់សាំងកាតិចមកម៉ាតកាតិចមកហូបកាហ្វេអើយផ្លើប៉ុន្តែខ្ញុំអត់បានចូលចាក់សាំងទេខ្ញុំចូលម៉ាតទេទិញកាហ្វេទេខ្ញុំអត់បានចាក់សាំងទេហើយខ្ញុំក៏អត់ដែរចាក់សាំងដែរគឺខ្ញុំជិះម៉ូតូខ្ញុំចាក់សាំងចែរាប់អានគ្នាស្គាល់គាត់អស់មួយកន្លែងចែសំណប់ចិត្តខ្ញុំមកខ្ញុំមកនេះគឺខ្ញុំមកទិញកាហ្វេគោលម្ដងខ្ញុំមកទិញកាហ្វេហើយខ្ញុំចូលមើលទិញនំទិញអីហូបចឹង ហើយក៏ចែកដន់នេះជួបម្នាក់នេះម្នាក់ហ្នឹងខ្ញុំធ្លាប់ស្គាល់គាត់ដែរគាត់ធ្វើការនៅក្នុងម៉ាតនឹងដែរកូនហ្នឹងឡើងខ្ជូតនៅក្រៅឡើងស្អាតសឈូសហ្នឹងហើយហើយខ្ញុំធ្វើការកំងកាហ្វេគេលើបានកាហ្វេនេះកាហ្វេផ្លើសចង់ដឹងថាសាខានៅស្អាងហ្នឹងកាហ្វេហ្នឹងឆ្ងាញ់អត់អញ្ចឹងណាព្រោះធ្លាប់ញ៉ាំតែនៅតែខ្មៅហើយនឹងនៅភ្នំពេញអញ្ចឹងតែថ្ងៃហ្នឹងចុះមកហូបនៅស្អាងហ៎ មានអីតកកគេអីអនាម័យមើលជ្រុងគួរឲ្យតំណងតកកលយតកកអរគុណ។